បានណាទៀតនឹងវានៅក្នុងសន្តានរបស់យើងនឹងយើងប្រកបដោយមេត្តាក្នុងការដែលយើងឧទាហរណ៍ថាយើងរត់ម៉ូតូដុបយើងបានប្រាក់មែនប៉ុន្តែបើចិត្តរបស់យើងមានមេត្តាដើម្បីឲ្យអ្នកទៅដោយសារនឹងបានសេចក្តីសុខយើងតាំងនៅក្នុងអប្រមាទធัวគឺការមិនប្រមាទមិនធ្វេសប្រហែសអាហ្នឹងយើងនៅតែបានបន់អញ្ចឹងទេឬក៏ថាធ្វើគ្រូបង្រៀនធ្វើគ្រូពេទ្យនៅតែបានប្រាក់ថ្ងៃប្រាក់ខែអីអញ្ចឹងតែបើចិត្តរបស់យើងល្អដើម្បីឲ្យសិស្សបានចេះដឹងដើម្បីឲ្យអ្នកជំនឿនឹងបានជាបានសុខនៅតែបានបន់អញ្ចឹងទេនៅក្នុងការងារដែលប្រសិទ្ធាតោកិច្ចការងារសព្រប់ទាំងអស់ណាទេណានឹងអញ្ចឹងសូមឲ្យយើងមានសេចក្តីសុខក្នុងកិច្ចការងារចនិច្ចការហោហែអញ្ចឹងទៅហើយយ៉ាងទៀតតែយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃដើម្បីសេចក្តីសុខចិត្តគឺយើងមិនជាអ្នកសន្សំរឿងរឿងតូចតាចអីហ្នឹងយើងឲ្យអភ័យទៅយើងមិនមែនឈ្នះតែថាមានពេលអីមកសន្សំរឿងតែពេកទៅតផ្សេងផ្សេងនោះទេបើថារឿងហ្នឹងក៏ធំដុំណាស់ក៏កាត់កំខយឲ្យនៅតូចតាចឹងទៅសន្សំទុកដាក់ក្នុងចិត្តគឺខាតពេលវេលាទៅទៅទេទៅទៀតហ្នឹងហើយចិត្តទុកមនោមនិញក្នុងសន្តានវាអត់មានបានប្រយោជន៍អីទេពេលវេលាយើងរស់ខ្លីណាស់កុំទៅសន្សំរឿងអត់ប្រយោជន៍នឹងលើកចោលទៅហើយយើងសម្ដៅឈ្មោះទៅរកគុណធម៌ទៅរកកិច្ចការងារដែលយើងត្រូវធ្វើដើម្បីទំនុកបម្រុងក្រុមគ្រួសារឬក៏ទំនុកបម្រុងព្រះពុទ្ធសាសនាឬក៏ការសិក្សារៀនសូត្រទិសដៅរបស់យើងនឹងត្រូវកំណត់ឲ្យបានច្បាស់កាលណាដែលយើងកំណត់ទិសដៅរបស់យើងច្បាស់ហើយយើងមិនមករញ៉េរញ៉ៃអីជាមួយនឹងរឿងតូចតាចសន្សំជាការចាប់ទោសកំហុសកកវិវាទឆ្លោះប្រកែកតោះតែងនោះទេអនុគ្រោះណាទៀតឲ្យនៅអភ័យអ្វីក្បត់តែថាអ្នករតីនឹងខុសយើងនឹងត្រឹមត្រូវទាំងអស់ប៉ុន្តែសូមឲ្យបានត្រឹមត្រូវថែមមួយរឿងទៀតគឺការឲ្យអភ័យដល់អ្នករតីហ្នឹងកុំមកសង្វឹងអីនឹងខ្លួនយើងជាអ្នកត្រូវគេនឹងលខុសហើយមិនព្រមអត់ទោសមិនព្រមឲ្យអភ័យអាហ្នឹងមិនតាន់បានល្អសព្វគ្រប់ទេយើងត្រូវដឹងថាជាធម្មតាទេទេនឹងកំហុសវាតែមានជាធម្មតាសម្រាប់មនុស្សយើងដែលនៅមានកិលេសនឹងជាធម្មតាសម្រាប់មនុស្សតែការឲ្យអភ័យវាជាចំណុចពិសេសរបស់ទេវតាណាគឺមនុស្សយើងហ្នឹងហើយដែលជាអ្នកមានគុណធម៌ដែលជាអ្នកមានទេវធម៌មានហេរិអត្តបៈមានសទ្ធាសីលៈសត្តចាគៈបញ្ញាអាហ្នឹងជាទេវតាហើយណាមានគុណធម៌ជាទេវតាគឺសំខាន់ណាស់ត្រូវចេះឲ្យអភ័យមនុស្សយើងកើតមកវាមានតែដូចគ្នាអីបដិសន្ធិខុសគ្នាច្រើនណាខុសគ្នាបីឡែកផ្សេងផ្សេងអញ្ចឹងទៅហើយសំបីតែកើតមកជីវិតរស់នៅបរិយាកាសជំនវិញឧបនិស្ស័យសពគ្រប់ទាំងអស់វាមិនដូចគ្នាអញ្ចឹងតែមានការប្រព្រឹត្តទៅ
ទៅតាមការសាច់ទុកនិងទៅតាមចរិតអធិស្រ័យទៅតាមឧបនិស្ស័យវាមានអីដូចគ្នាហ្នឹងអញ្ចឹងកាលណាបើយើងយល់ដោយបញ្ញាយើងនឹងចេះឲ្យអភ័យហើយហ្នឹងអ្នកបម្រើយើងវាតែងឆ្កំឆ្គងយើងចេះតែគិតថាវាល្ងងអីក៏ល្ងងម្លេះហើយយើងអាចតោះចិត្តប៉ុន្តែបើយើងយល់ថាមកពីគ្នាល្ងងនឹងអីបានជាមកបម្រើយើងវាមិនបានទៅចេះគិតគូរអីដើម្បីមកធ្វើជាចង្វាយអីនោះឯណាបើថាគ្នាឆ្លាតគ្នាពូកែនោះមិនចាំបាច់មកធ្វើជាខ្ញុំបម្រើយើងទេធ្វើចង្វាយយើងបាត់ហើយអញ្ចឹងយើងត្រូវយល់ថាកម្រិតនៃការចេះដឹងរបស់គ្នានឹងវាមានប៉ុណ្ណឹងការសន្សំមកណាទៀតនឹងយើងចង់ឲ្យចេះដឹងដូចគ្នាយ៉ាងម៉េចអញ្ចឹងនឹងឲ្យបានជាមកធ្វើជាអ្នកបម្រើយើងឬក៏ថាមិនបម្រើយើងក៏ដោយមានសភាពបែបណាបែបណានៅក្នុងសង្គមនឹងយើងដឹងថាខំប្រឹងទៅវាបានប៉ុណ្ណឹងអញ្ចឹងទៀតម្ល៉េះហើយយើងមិនចេះទៅចាប់ទោសកំហុសនោះទេត្រូវចេះឲ្យអភ័យអានឹងវាសម្រាប់ត្រង់ដែលថាមានបញ្ញាទេមនុស្សយើងតលឆ្លាតបានចេះឲ្យអភ័យបានហ្នឹងជួនកាលយើងរំលងកន្លែងហ្នឹងដែរណាចេះធ្វើទៀនអើយធំដុំមកអស់ប្រាក់ពាន់ម៉ឺនប៉ុន្តែអ្នកដតីធ្វើអីឆ្កំឆ្គងមកលើបន្តិចបន្តួចមិនចេះឲ្យអភ័យទេការឲ្យអភ័យហ្នឹងជាទៀនដែរណាទៀនហៅថាអភ័យទៀនអត់អស់លុយអស់កាក់អីទេនឹងមកពីយើងមិនវឹកហាត់មិនអប់រំបានជាយើងអត់ចេះធ្វើទៀតនឹងបានបំច្រើនជាងអស់លុយទៅទៀតប៉ុន្តែអត់ចេះធ្វើនឹងមកពីយើងមិនវឹកហាត់ណាចាំយើងត្រូវវឹកហាត់អភ័យទៀតនឹងទៀតដោយការឆ្លាតរបស់យើងគាត់ណាដូចជាព្រះនាងមាលិកាទៀតនឹងឆ្លាតដល់ឆ្លាតចឹងទៅមានការឲ្យអភ័យធំដុំណាស់រហូតដល់ទៅឲ្យជីវិតណាទៀតឲ្យជីវិតដល់ទៅសັບសັບដល់ទៅពន់ជីវិតទៀតមិនមែនតិចទេមិនមែនម្នាក់ពីរអ្នកអីណាច្រើនណាស់នឹងនៅក្នុងព្រះគាថាធម្មបទទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីយុគយូនោះសម្រាប់អ្នកដេកបណ្ឌិតណាទីឃាជាកិរិតារតិណាទីឃាជាកិរិតារតិគេថាយុគយូសម្រាប់អ្នកដែលដេកបណ្ឌិតណាហើយយោចតែមកយោចទេប៉ុន្តែឆ្ងាយអូយឆ្ងាយសម្រាប់អ្នកដែលនឿយហត់សម្រាប់អ្នកដែលមានការនឿយហត់ណាទៀតនឹងទីខាំងសន្តសយោជនាងនឹងទីខាំងសន្តសយោជនាងគឺថាតែមកយោជប៉ុន្តែវាឆ្ងាយអូយឆ្ងាយដូចជា4 10យោជអញ្ចឹងនឹងសម្រាប់អ្នកដែលនឿយហត់នោះអ្នកដែលចុករយសពន្ធហ្នឹងវាឆ្ងាយហ្នឹងយោជហ្នឹងប៉ុន្តែសង្សារវត្តនឹងឯងវិញឆ្ងាយសម្រាប់បុគ្គលពីរដែលមិនដឹងនៅព្រះសធម្មណាហ្នឹង
ាអ្នកសង្សារោសត្តហមំអវិជ្ជាអ្នកតាំងណាហ្នឹងព្រះសម្មាសម្ពុទ្ធសំដែងអញ្ចឹងយើងចាំជាសម្រាយទៅក៏បានតែ3មកពេលណាខ្ញុំកត់ឲ្យហ្នឹងបាទហ្នឹងសំដែងអធិប្បាយហើយនឹងរឿងរ៉ាវដែលនាំឲ្យព្រះអង្គប្រារព្ធនៅព្រះគាថាហ្នឹងទី1គឺថាយប់យូរសម្រាប់អ្នកដេកមិនលក់ណាទី2មកយោជនឹងឯងវាឆ្ងាយអើយឆ្ងាយសម្រាប់អ្នកដែលនឿយហត់ហើយទី3សង្សារវត្តនឹងវែងឆ្ងាយណាសម្រាប់បុគ្គលពេលដែលមិនដឹងនៅព្រះសទ្ធម្មគណានឹងសេចក្តីអធិប្បាយនៃប្រតិថានឹងក៏ទៅលំទលាយប៉ុន្តែខ្ញុំក៏ដាក់ខ្ញុំបានប្រារព្ធសាច់រឿងសិនដែលនាំឲ្យព្រះអង្គសម្ដែងនៅប្រតិថានឹងហើយតេតួងនឹងការឲ្យអភ័យរបស់ព្រះនាងមាលិកាក្នុងកាលនោះព្រះបាទបសេនទីកោសលទ្រង់គង់ព្រះទីណានដំរីតួតព្រះនគររុងរឿងអើយក្នុងពេលហ្នឹងពួកជនចោមរោមើលទោះជាអាមាត្យនឹងឯងកាន់ដំបងដេញក្មេងក្មេងឯហ្នឹងរត់ប្រសិទ្ធសាចទៅក៏មិនខ្លាចរត់ឆ្វែលចុះឆ្វែលឡើងហ្នឹងអ៊ូអែតាមដំណើររបស់ព្រះរាជាហ្នឹងហ្នឹងពីព្រោះអានិសង្ឃរបស់ទៀនណាទៀនណាក្នុងកម្ពីហ្នឹងសម្ដែងប្រាប់ថាជាទៀនដ៏ធំដុំមួយដែលព្រះរាជាហ្នឹងបានធ្វើទុកមកហើយមានអានិសង្ឃនាំឲ្យព្រះអង្គរុងរឿងក្នុងពេលហ្នឹងណាចឹងទៅក៏ប៉ុន្តែក្នុងថ្ងៃហ្នឹងវាមានរឿងចេះវាមានរឿងដែលឲ្យព្រះរាជាកំសត់ឆ្វែលចុះឆ្វែលឡើងទៅទៅឃើញស្ត្រីម្នាក់រូបព្រាងស្អាតអើយស្អាតមើលតាំងពីលើមកដល់ក្រោមអត់មានតោះអីទាំងអស់នំកំពីនឹងសម្ដែងថាដូចទេពអក្សរអញ្ចឹងប៉ុន្តែគេមានស្វាមីទៅហើយអត់មាននៅទំនេរអីទោះបីជាដឹងអញ្ចឹងទៅដែរក៏មិនអាចហាមឃាត់សេចក្តីស្រឡាញ់បានព្រះរាជាទេនឹងឈប់សុបាយនឹងទួតព្រះនគរវិលចូលព្រះបរមរាជវាំងវិញសួរអាមាត្យកំពីស្ត្រីដ៏ស្អាតនឹងចឹងទៅដឹងថាគេមានប្តីហើយគេមានប្តីអីក៏ដោយយើងជាស្ដាច់ស្រឡាញ់អ្នកណាយកមិនបានណានឹងអានអញជាស្ដាច់ព្រាមចឹងភ្លេចគិតដល់បាបទៅអីអស់ហ្នឹងចឹងឯងទៅហៅប្តីនាងហ្នឹងមកជួបយើងគំនិតអក្រក់កើតឡើងតែរួរឿងសម្លាប់ប្តីគេដើម្បីរៀបអស់យកប្រពន្ធណាគេព្រះរាជាក្នុងពេលហ្នឹងគិតខុសមកវិញខុសសម្បើមប៉ុន្តែបណ្ឌបារមីជួយទាំងណាបណ្ឌបារមីជួយមិនឲ្យព្រះអង្គធ្លាក់ចូលទៅក្នុងបំលងបាបកម្មដ៏ធ្ងន់ធ្ងររបៀបហ្នឹងឯងអាមាសាច់រឿងតទៅហ្នឹងវិញចេះទៅបានប្តីគេហ្នឹងមក
សូមឲ្យអ្នកឯងនឹងនៅបម្រើយើងឲ្យធ្វើមហាឆ្លាក់ឲ្យនៅយ៉ាងចិត្តដិតទាំងអស់បារោះនឹងប្រកែកដែរទូបង្គំសូមធ្វើកិច្ចការងារហើយនឹងរាប់បងទួនសួយសាអីនឹងថ្វាយព្រះអង្គដូចធម្មតាទៅចុះអេអត់តានេះមិនបាច់ចាំធ្វើការសួយសាអីមកឲ្យយើងឯងនៅបំរើយើងចិត្តដិតទៅបានហើយហើយព្រះជាហ្នឹងគំនិតខូចគំនិតខូចថាដែលគេមកនៅចិត្តចាំតែគេធ្វើអីមានទោសកំហុសនឹងអាលបហាជីវិតទេចោលណាដល់ទៅបរោះនឹងគាត់ឆ្លាតដែរគាត់ដឹងថាចិត្តទុកមកគាត់នឹងដឹងយ៉ាងដែរណាដឹងថាមិនមែនមានតែរឿងល្អទេប្រពន្ធស្អាតហ្នឹងណាចិត្តមិនមែនទុកមកឥឡូវដល់ថ្ងៃហ្នឹងចឹងមែនទេណាប៉ុន្តែទោះជាយ៉ាងណាក៏ដោយអញយកអស់នៅកម្លាំងប្រាជ្ញាស្មារតីដោះស្រាយបញ្ហាការពារខ្លួនហើយនឹងភរិយាជាទីស្រឡាញ់របស់អាត្មាអញឲ្យបានចឹងខំប្រឹងខំប្រឹងធ្វើការងារនឹងដោយប្រយ័ត្នប្រយែងជាទីបំផុតដល់អញ្ចឹងទៅសេចក្តីប្រយ័ត្ននឹងដូចព្រះនៅក្នុងខ្លួនយ៉ាងដូចវត្ថុស័ក្តិសិទ្ធិអីចឹងទាំងជួយការពារភ័យវិបត្តិបានបានថាការប្រយ័ត្ននឹងគឺជាអបមាទធធម៌ណាទាំងព្រៃមិនប្រមាទការដែលមិនធ្វើប្រហែលនឹងសំខាន់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងសម្ដែងហើយសម្ដែងទៀតរហូតដល់ទៅបណ្ដំចុងក្រោយឲ្យប្រយ័ត្ននឹងសពគ្រប់ទាំងអស់បរោះហ្នឹងក៏ប្រយ័ត្នប្រយ័ត្នដល់ទៅថាវាអត់មានកំហុសអីឲ្យភ្លៀងផ្លាត់បន្តិចបន្តួចព្រះជាចាំចាប់ទៅកំហុសថ្ងៃជាទីថ្ងៃអត់ឃើញមានខុសអីហើយប្រតិហ្នឹងក្តៅរោរៀលដោយការមកតំអាហារហ្នឹងហើយហ្នឹងហើយមានតែអត់អីស្រីស្នំក្នុងវាំងបនាងមលិកាអីស្អាតហើយសវនស្វៃហ្នឹងប៉ុន្តែវាមិនស្កប់ចំណងតណ្ហាណាស់ក៏ក្តៅក្រហាយដឹករលនៅក្នុងអោរារបស់ព្រះរាជាហ្នឹងតែអញ្ចឹងឯងមើលទៅត្រាំបានឯយូរគិតរោបាយអីចេញកលាសាមកណែឯងទៅយកដីពូអរុនការកុមុតហើយនឹងការអបលយកមកឲ្យយើងក្នុងថ្ងៃហ្នឹងទៅពេលល្ងាចយើងស្រង់ទឹកយកមកឲ្យបានដល់បានទេណែឯងមានទុកដល់ជីវិតតែចឹងចឹងចឹងណោះមានទៅមនុស្សប្រកបដោយមេត្តាករុណាអីប្រើគេដើម្បីនឹងចាប់កំហុសគេដើម្បីនឹងសម្លាប់ហើយរបស់ទាំងអស់ហ្នឹងដីពូអរុនការកមុតហើយនឹងការឈូកហ្នឹងជាមួយគ្នាហ្នឹងការកមុតនឹងការឈូកដែលនៅនឹងដីពូអរុនហ្នឹងវាមានតែនៅស្រុកនេះអស់វាមានតែមនុស្សយើងធម្មតាឯណាតែរួចបានប៉ុន្ត
តែប្រើហ្នឹងប្រើឲ្យស្លាប់ហ្មងអញ្ចឹងបរោះហ្នឹងប្រកែកអត់បានទេនៅចិត្តដិតជាមហាផ្លឹកប្រេជាគេថាធ្វើអីត្រូវធ្វើណាត្រូវតែធ្វើឲ្យបានអញ្ចឹងប្រកែកមិនបានទៅតស៊ូជាយាមវឹមទៅដល់ផ្ទះប្រាប់ប្រពន្ធតាមឆ្ងាយប្រពន្ធរួបាយខ្ចប់បាយប្រពន្ធដាំឲ្យសិនឆ្អិនធូបួលផងអត់ចាំបានទេចាំស្ងំតិចក៏មិនបានដែររៀបចំវិចបាយហ្នឹងទៅបាយហ្នឹងឆ្អិនតាមផ្លូវទៅទៅដល់បានមួយយោបានមួយយោក៏បែងចែកនឹងចំណែកមិនឲ្យជារបស់សល់ទេដល់តែបរិភោគឲ្យអស់ឲ្យពិញ្ញាបញ្ញាដាក់ត្រង់តែឲ្យបានរស់ទៅបែងចំណែកចប់ទៅបរិភោគទៅរួចទៅនៅសល់ចំណែកតែខ្លួនបរិភោគមិនអស់ហ្នឹងក៏ដាក់ទៅឲ្យត្រីនៅនឹងទឹកនៅសល់ចំណែកហ្នឹងក៏ស្ពាយយកទៅដើរចោលដើរដើរទៅជួបបរិភោគម្នាក់ធ្វើដំណើរមកអត់បាយក៏បានឲ្យបាយនៅចំណែកហ្នឹងដល់បរិភោគហ្នឹងមិនមែនសំណល់ទេណាខ្ញុំរំលែកអីស្រួលបួលរួចទៅមិនដឹងទៅរួយណាខ្លួនឯងមានរឹកហោះហើរអីដល់អញ្ចឹងទៅក៏ស្រែកប្រកាស3ដងទៀតតែប្រកាសណាដោយអំណាចតែខ្ញុំបានធ្វើទៀនថ្ងៃនេះបានឲ្យបាយមកចំណែកដល់បរិភោគម្នាក់ហ្នឹងអាចបាន1000អូយ៉ាងហ្នឹងក្លាប់ស្ដាប់ទៅធัวមកព្រះអង្គសម្ដែងអញ្ចឹងឲ្យដល់មនុស្សដែលទ្រុសសិលអាចបាន1000អញ្ចឹងដែរ1000អត្តភាពចឹងអាយុ1000ជាតិវណ្ណៈ1000ជាតិអីចឹងទៅបើឲ្យដល់អ្នកមានសិលអាហ្នឹងវាបានមួយសែនណោះលើសមនុស្សទ្រុសសិល100ដងអញ្ចឹងឲ្យដល់អ្នកតាមផ្លូវហ្នឹងមិនមែនជាអ្នកមានសិលអីផងទេថាបានមកព័ន្ធហើយខ្ញុំបានឲ្យដល់ត្រីនៅក្នុងទឹកហ្នឹងបាន100អញ្ចឹងដោយអំណាចនៃបណ្ឌិតសាលនេះខ្ញុំសូមសព្វសាយឧទ្ទិសឲ្យដល់ពុទ្ធអមនុស្សទាំងឡាយទេវតាអ្នកគ្រប់ទាំងអស់សូមអនុមោទនាបុណ្យពីខ្ញុំណាស្រែកប្រកាស3ដងអញ្ចឹងថាឮដល់ស្ដេចនេះទៀតណាហ្នឹងសម័យពុទ្ធកាលទៀតមាននេះមានអីអញ្ចឹងលើដល់តែលើអញ្ចឹងណាលើអញ្ចឹងក៏បានមកជួបបរិភពនឹងឯងក្នុងភាពជាមនុស្សចាស់ម្នាក់នឹងក្នុងពេលហ្នឹងដោយអំណាចបន់ដែលបរិភពនឹងបានប្រកាសនឹងព្រោះបានស្ដាប់ពួរពីព្រះសម្មាសម្ពុទ្ធមកតែណាពីរឿងការឲ្យទៀនហ្នឹងបានតណាបណ្ណាហ្នឹងមានសទ្ធាជឿច្បាស់ហើយដោយអំណាចគុណធម៌របស់បរិភពនឹងឯងដែលការពារជាតិត្រឹមត្រូវដោយអំណាចនៃសេចក្តីព្យាយាមនឹងការពារជីវិតរបស់ខ្លួនការពារភរិយាបំពេញតួនាទីរបស់ខ្លួនជាស្វាមីគុណធម៌ទាំងអស់នោះមានអានុភាពណាស់ទៀតឯធម្មតាយើងមិនជាយាមអីអញ្ចឹងទេមិនដឹងថាទៅរួចឯណាប៉ុន្តែថាទោះជាមិនដេចម្ដាគឺយើងជាយាមប្រឹងប្រែង
តាមសមត្ថភាពដែលយើងមានឥឡូវប្រកាសអញ្ចឹងស្ដេចអ្នកនឹងមកសួរថាអ្នកឯងថាម៉េចមិញគឺខ្ញុំនឹងឯងបានធ្វើទៀនយានិជានេះបានប្រកបប្រកាសដើម្បីចែកជូនបណ្ឌកសោដល់អមនុស្សទាំងឡាយសូមឲ្យទៅពូអមនុស្សទាំងឡាយនឹងយកដីពូអរុនការប្រមុតនឹងការអបលមកឲ្យខ្ញុំសូមឧទ្ទិសបណ្ឌកសោថ្វាយជូនសពគ្រប់ទាំងអស់តានឹងថាមែនចែកឲ្យខ្ញុំផងណាបច្ចៈម្ដងហើយម្ដងទៀតទៀតបរោះនឹងគឺក៏បានថាប្រកាសហើយខ្ញុំបានបំពេញបុណ្យកុសលក្នុងថ្ងៃនេះនឹងដោយសេចក្តីជាយាមរបស់ខ្ញុំសូមជូនបុណ្យដោយអំណាចនៃការចែកចាយបុណ្យទាំងស្ដេចនេះនឹងចាំបានបុណ្យណាមិនដឹងជាស្ដេចនេះនឹងក៏អង្គការទុកទៅមនុស្សយ៉ាងម៉េចដែលបានធ្វើការជានេះផ្លាត់កំណើតទៅជាទេឆានចង់បានបុណ្យឬមេដុកនឹងប្រកាសចែកបុណ្យគឺថាចង់បានបុណ្យនឹងហើយមានតក្រអីសម្បត្តិនឹងវាមាននៅកន្លែងខ្លួនស្រាប់ហើយដីពូអរុនការកំណត់ការឈប់ហ្នឹងក៏បានទឹកខ្លួនបាត់នៅសត្វមកវិញបានសំដោយប្រាថ្នាយកមកឲ្យដល់បរោះហ្នឹងហើយក៏ត្រេកអរទទួលយកបុណ្យកុសលទៅហើយហ្នឹងការចែកបុណ្យហ្នឹងមានអានុភាពអញ្ចឹងប៉ុណ្ណឹងបរោះហ្នឹងពេលត្រឡប់មកវិញចំណាយផ្លូវទៅមកយោជន៍ហ្នឹងឆ្ងាយអូឆ្ងាយតែខ្លួនឯងទៅប្រញាប់មកណាព្រះជាប្រើបរោះហ្នឹងទៅមិនទុកចិត្តដែរក្រែងលោថាបរោះហ្នឹងមានឧបាយឆ្លាតអីយ៉ាងណាទៅតែរួបានមកមែនទៅខូចការឯងទៀតអីអញ្ចឹងប្រញាប់បញ្ជាឲ្យគេបិទទ្វារតាំងពីល្ងាចអញ្ចឹងយើងតលប្រលប់បានត្រូវបិទជាធម្មតាឥឡូវល្ងាចថ្ងៃនៅខ្ពស់តដែតបញ្ជាឲ្យគេបិទទ្វារនគររួចចាក់សោយកសោមកទុកខ្លួនព្រះអង្គទៀតបរោះហ្នឹងមកដល់ជាប់ទ្វារចូលអត់រួចអញ្ចឹងប្រាប់អ្នកយាមទ្វារបើកទ្វារឲ្យខ្ញុំជារាជទូតបើកទ្វារអីបើអត់សោរាជាយកទៅបាត់អញអូកាត់ទុកត្រាំជើងយកការយកអីហ្នឹងពាក់នឹងខ្លោងទ្វារហ្នឹងស្រែកប្រកាសដល់មនុស្សម្នាបងប្អូនហើយនៅចាស់ព្រះជាហ្នឹងមានបំណងធ្វើឲ្យខ្ញុំវិនិច្ឆ័យខ្ញុំមកតាន់ពេលវេលាទេអ្នកទាំងអស់គ្នាជាសាក្សីផងចាស់ថារឿងទៅមិនទុកចិត្តហ្នឹងអំណាចព្រះជាធំតែចង់ឲ្យនរណាងប់ងប់ហើយនឹងរត់ចាប់ទុកខ្ញុំហុកអីមិនបានហ្នឹងឲ្យងប់ចាំត្រូវហ្នឹងក៏តែងប់ដែរមិនទុកចិត្តអញ្ចឹងរស់អីជាទីពឹងដល់ឃើញមានប្រសងទេមានប្រសងទេជាទីពឹងអញមានភ័យទៅរស់លោកក្រាន់តែថាបានទីពឹងទួនហ្នឹងក៏ចូលទៅកាន់វត្តជាតពន់ទៅរត់ទួនក្នុងវត្តហ្នឹងនៅយុគហ្នឹងកុំឲ្យព្រះរាជាឲ្យគេតាមចាប់សម្លាប់ណាណាព្រោះមានទៅទុកចិត្តព្រះជាអីទៅរួលល្បិចកិច្ចកលឲ្យទៅស្លាប់អញ្ចឹងខ្លួនយកមកបានមែនដល់បាត់ខ្លួននគរក៏អង្គថាមិនដឹងអីអញ្ចឹងទៅឲ្យទៅចាប់យកស្លាប់ងាប់បាត់ហើយចូលទៅពួនក្នុងវត្តនិយាយទៅយកនឹងព្រះរាជាទុំអត់ដកទេដៅកាហើយនឹងលំអសម្រស់របស់នាងដែលបានទួតឃើញប្រហែលថ្ងៃមុនហ្នឹង
ដៃសើកាយទុំមិនលក់តាំងទៅលុបរោទដាអធិបណាដល់អញ្ចឹងក៏នៅរស័ព្ទរសល់រសេះរសោះអនុភាពនៃកិលេសហ្នឹងអញ្ចឹងស្រាប់តែឮសំឡេងដែរអញ្ចឹងសំឡេងសត្វរក់ស្រែកឮមកដល់បំបារមីមានទាំងណាព្រោះនៅក្នុងអនាគតវងសម្ដែងថាក្នុងអនាគតដ៏វែងឆ្ងាយទៅនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គផងបណ្ដាតសេនាធិការសង្ឃពេលនោះស្រាប់តែបានឮសំឡេងមកអញ្ចឹងជាបុណ្យបារមីរបស់អង្គធ្វើមកមិនឲ្យធ្លាក់ខ្លួនទៅនៅក្នុងកាមេសមិឆាចារហ្នឹងឬសុខឬសូសំឡេងទុក្ខសអ្នកសាវអញ្ចឹងសូសំឡេងអញ្ចឹងទុក្ខរួចទៅសាក់ឬអ្នកសាវនឹងសូសំឡេង4ម៉ាត់ភ័យរងរឹតតែទុំមិនដកទៀតហើយវិញ្ញាណដល់រៀបសម្បត្តិអីយ៉ាងណាទេដល់ពេលហ្នឹងភ័យចូលមកទៅលែងឡំគ្នានឹងសេចក្តីទុក្ខសពគ្រប់ទុំអត់ដកមកយប់ហ្នឹងដល់អញ្ចឹងទៅព្រលឹមឡើងប្រជុំពូព្រាមព្រឹទ្ធបារោហេតុអីចឹងទៅពូអាចារ្យអស់ហ្នឹងអត់ដឹងដែរមិនដឹងស្អីសំឡេងហ្នឹងប៉ុន្តែឥឡូវថាមិនដឹងទៅក្រៃលោកក៏អស់ឋានៈជាអាចារ្យជាបារោហេតុតែអញ្ចឹងក៏ទូលកុហកព្រះជាហ្មងអឺព្រះអង្គត្រូវមានគ្រោះថ្នាក់ដល់ជីវិតដែរព្រះជាភ័យខែមែនទេណាភ័យព្រះជាបាទតសេនាធិការសល់នឹងរៀងមិនសូវឆ្លាតផងនឹងជាតិនឹងចាញ់ហើយស្អីឯងព្រះនាងមាលិកាឆ្លាតជាងទៀតដល់អញ្ចឹងត្រូវធ្វើយ៉ាងម៉េចអាចារ្យនេះអញ្ចឹងគាត់តែរៀបចំធ្វើពិធីបូជាយ៉ាងទៅរៀបចំយ៉ាងម៉េចយកតម្រៃ100សេះ100កូនឈ្មោល100កូនមេ100ពពែ100ជាម100មន100ជ្រូក100ក្មេងប្រុស100ក្មេងស្រី100 10% 1000ជីវិតបាទទាំងយាយខាទៅគាត់នឹងថាដល់សេះតម្រៃអីជាជំនិចរាជានឹងទៅទៀតគេមកថាគិតទៅពីរឿងមន់ជ្រូកគោអីបហាជីវិតទៅយកសាច់បរិភោគឥឡូវនិយាយដល់តម្រៃសេះអីជំនិចរបស់ព្រះរាជាសម័យហ្នឹងគេមិនបរិភោគទេណាបានថ្ងៃខាដល់តែក្មេងប្រុសក្មេងស្រីអីទៅទៀតជីវិតមនុស្សទៅទៀតព្រះជាបញ្ញាបញ្ញាចាប់ចែងរៀបចំឲ្យគេចាប់យកមកទាំងហ្នឹងមកប៉ុនជីវិតហ្នឹងយកមកប្រងធ្វើពិធីបូជាយ៉ាងណោះឲ្យអ៊ូអែស្រែកទាំងសត្វទាំងមនុស្សទាំងបងប្អូនម៉ែឪរបស់មនុស្សស្រែកទៅហឹងព្រះនាងមាលិកាទៅបានមកដល់សាក់សួរដឹងរឿងទៅបន្ទោសព្រះជាហ្មងទាំងព្រះអង្គចាំជាស្ដេចពេលមែនហ្មងថាអញ្ចឹងព្រះនាងមើលការទាំងដល់ដល់ដឹងថាព្រះអង្គនឹងងងពេកអញ្ចឹងថាអញ្ចឹងហ្មងសោយអាហារអស់សម្បើមសម្បើមចម្រើនតែសាច់សោយរៀបក្នុងដែនទាំងពីរមិនតែមួយឯងការសេងផងកោសលផងពេលនៅលងងអីលងងអញ្ចឹងស្ដេចឲ្យស្ដាច់អញ្ចឹងព្រះនាងមើលការចឹងអានព្រះជាថាមិនក៏បានជាចាស់អូនស្ដីឲ្យយើងអញ្ចឹងយើងជាស្ដាច់ស្ដាច់អីក៏ដែរឡងងថាឯងណាណាដែលទៅសម្លាប់ជីវិត
មនុស្សស្រាប់ហើយដើម្បីឲ្យជួយជីវិតខ្លួនឯងវាសំដៅថាជួយជីវិតអ្នកដទៃដើម្បីបានចម្រើនជីវិតខ្លួនឯងហើយតើជឿពួកអ្នកល្ងងទាំងអស់នឹងតែព្រះតាមានពភៈព្រះអង្គគង់ពេជ្រនៅហើយចេតវនារាមនៅក្បែរនឹងមិនក៏ព្រះអង្គមិនស្ដាច់ញៀងទៅទូលសួរដែលព្រះអង្គជាសព្វញ្ញូជាលោកវេទូព្រះអង្គជ្រាបសពគ្រប់រឿងអតីតអនាគតនោះអាមែនណាយើងខ្លិចគិតដល់ព្រះអង្គតែចឹងទៅសាមញ្ញមរកានឹងក៏នាំព្រះជានឹងទៅដល់ថ្វាយបង្គំព្រះកាមានរភៈរួចនិយាយអីកើតទៅនៅស្ងៀមព្រះជាព្រះសម្មាសម្ពុទ្ធព្រះអង្គបដិសន្ថារៈរយៈមហាបពិតដាច់ញៀងមកខុសការទៅវេលាមានកិច្ចការអីយ៉ាងណានិយាយអត់រួចឆ្លើយមិនរួចមិនឆ្លើយតែម៉េចឯងត្រូវធ្វើបុជាយ៉ាញ់អីសម្រាប់ជីវិតអីអញ្ចឹងវាតក់នឹងសិលណាតក់នឹងសិលដែលវាចាកាមារិបាតឥឡូវនិយាយមិនកើតហាមាត់វាមិនរួចព្រះនាងមឡកាក៏ក្រាបទូលព្រះតាមានរភាដោយសពគ្រប់តែរឿងរ៉ាវទាំងអស់ហ្នឹងបានព្រះតាមានរភាត្រាស់ថាមហាបពិតអត់មានរឿងរ៉ាវអីដល់មហាបពិតទេដល់មហេសីដល់រាជសម្បត្តិអីក៏អត់ដែររឿងនេះរឿងដីឡែកចារឿងសំឡេងសត្វតែកំពុងរងទុកក្នុងនរកនឹងបានព្រះអង្គទ្រង់សម្ដែងទៅសិទ្ធិបុត្រក្នុងកាលនោះក្នុងសាសនាព្រះសម្មាសម្ពុទ្ធកាសបៈហ្នឹងអត់ពីម៉ែឪទៅមាន4នាក់ហ្នឹងមានប្រាក់ច្រើនច្រើនណាស់40កោដអត់មានប្រជុំគ្នាគិតធ្វើទៀនឬក៏ជាការសង្គ្រោះអនុគ្រោះអីទេជុំគ្នាគិតពីរឿងបរិភោគសុរាវើយអីក៏ស្រូវស្រឡៃហើយសាច់ថ្មីថ្មីប្រជុំគ្នាអញ្ចឹងហើយយើងមានប្រាក់យើងមើលណាណាស្អាតស្អាតយើងឲ្យប្រាក់ទៅនាងនឹងទៅណាណាដែលមិនចង់បានប្រាក់អាហ្នឹងគឺយើងស្រឡាញ់បានហើយនឹងទោះជាអ្នកនឹងភរិយាគេក៏ដោយកូនគេយ៉ាងណាក៏ដោយយើងមានប្រាក់យើងឲ្យគេទៅយើងបានសប្បាយប្រព្រឹត្តបរតេរកកម្មទាំងនឹងអំពើដែលរំលោភបំពានទៅលើភរិយាអ្នកដទៃហ្នឹងណាហ្នឹងរហូតអស់ជីវិតទៅធ្លាក់នរកធ្លាក់នរកហ្នឹងមួយចន្លោះព្រះពុទ្ធចឹងតាំងពីព្រះពុទ្ធកសបៈទុសពលរហូតមកធ្លាក់នរកហ្នឹងនឹងដោយអំណាចនៃបាបកម្មដែលធ្វើអស់កាលដ៏យូរអង្វែងនៃជីវិតរបស់ខ្លួនហ្នឹងបាបដែលមិនតាន់ឲ្យផលបកលពេលគិតថាបាបនឹងផ្អែមដូចទឹកខ្មុំអញ្ចឹងទេធម្មតាបាបវាដូចជាទឹកដោះអញ្ចឹងដែលទៅតែរូតថ្មីថ្មីវាអត់តាន់ប្រែទេតែទុកយូរទៅវាប្រែទៅជាជូរទៅជាផ្អូមទៅជាស្អុយហើយអាហ្នឹងបាបហ្នឹងអញ្ចឹងទៅធ្វើភ្លាមភ្លាមវាមិនតាន់ឲ្យផលទេបើបាបហ្នឹងវាឲ្យផលភ្លាមភ្លាមអត់មានអ្នកណាធ្វើបាបកើតទេយើងខ្ញុំពិចារណាចឹងទៅប៉ុន្តែវាមិនតន់ឲ្យផលហ្នឹងវាចិត្តថាបាបហ្នឹងផ្អែមដូចទឹកខ្មុំដូចជាថៃបត់ធ្លាក់នៅរកអស់ចន្លោះប្រពុតរួចពីនៅរកហ្នឹងមក
រួចពីនរកនឹងមកធ្លាក់ក្នុងលោហៈកំភីនរកធ្លាក់30000ឆ្នាំហើយទៅដល់បាតផ្ទះលោហៈកំភីទៀតតាំងពីលើទៅក្រោម30000ឆ្នាំហើយដែតឡើងមកវិញ30000ឆ្នាំអស់60000ឆ្នាំហើយតែនៅម៉ែនឹងចង់និយាយមួយនោះតែចង់និយាយតែជីវិតយើងអាក្រក់ណាទឹកជីវិតមជីវៈមហាយេសន្តេលក្ខតេមហាសេទឹកជីវិតមជីវៈមហាយេសន្តេលក្ខតេមហាសេសន្តេសុតេយធម្មេសុទីតានេកម្មហមតនោចាណាខ្ញុំចង់និយាយថាជីវិតយើងហ្នឹងអាក្រក់ណាស់ទឹកជីវិតមជីវៈមហាយេសន្តេអ្នកតេតេមហសេកាលតេយធម៌មានយើងអត់បានឲ្យទៀនទេសន្តេសុតេយធម្មេសុតេយធម៌មានអញ្ចឹងទីប៉ាំងនេកម្មហមតនោយើងអត់បានធ្វើនៅទីពឹងនឹងទៅអញ្ចឹងប៉ុន្តែមានបាននិយាយដល់តែប៉ុណ្្នឹងឯណាដែលចង់និយាយអញ្ចឹងប៉ុន្តែថាបានតែទុចទុហ្នឹងមិនចាំតែបានទុចគាត់តែបទុប៉ុណ្្នឹងវាលេចទៅវិញទៅហើយនរកមួយទៀតនោះបានតែសកម្មម័តហ្នឹងបានតែសកម្មម័តហ្នឹងប៉ុន្តែចង់និយាយហ្នឹងចង់និយាយថាសត្វភិវសៈសហសានិបរិបណ្ណានិសពសោនិរិយបច្ចមាណានังកតេអន្តោភវិសតេយេថាយើងនឹងត្រូវនរកចំអិនអស់ដល់ទៅអស់ទៅដល់ទៅ60000ឆ្នាំសត្វភិសត្វភិវសៈ60ឆ្នាំសាសានេះគុណនឹង1000នឹងទៅជា60000ឆ្នាំទៅជា60000ឆ្នាំព្រះបណ្ណានិសពសោដោយឆັບគ្រប់ទាំងអស់ដោយបរិបូរណានៃរយេបច្ចមាណានังនឹងគឺត្រូវនៅរកចំអិនអស់ប៉ុណ្ណឹងហ្នឹងកតេអន្តោភវិសតេតើពេលណាទៅយើងបានដល់នៅទីបំផុតបណ្ណិមានបានថាតែម្ដងណាតាមទស្សៈហ្នឹងអើលេចទៅវិញទៅចង្ការសັບໄໄວັດສະສາສານິນະរកមួយទៀតនោះអ្នកចង់និយាយចេះចង់និយាយថាណັບខេអន្តោកោតោអន្តោអ្នកអន្តោបដិតិសតិតថាហេបតតាំងតាបੰអ្នកអ្នកតៃហញ្ញៈមេរិសតចង់និយាយថាទីបំផុតអត់មានទេណັບខេអន្តោតេអន្តោទីបំផុតនឹងមានមកពីណានៃអន្តោបដិតិសតិទីបំផុតរបស់យើងអត់ប្រកាសទេតថាហេតុបកតាំងតាបੰអ្នកអ្នកតយហញ្ញមេរិសៈព្រោះថាយើងហើយនឹងអ្នកទាំងឡាយហ្នឹងយើងទាំងអស់គ្នាហ្នឹងបានធ្វើបាបក្នុងកាលនោះតែមានបានថាដល់ប៉ុណ្ណឹងឯងត្រឹមអ្នកប៉ុណ្ណឹងវាលេចទៅនឹងលេចទៅនឹងពេលណាបានរួចហើយអត់មានទីបំផុតអញ្ចឹងយូរហ៎ណារួចទៅបានណារួចទៅបានម្នាក់ទៀតហ្នឹងសោហ្នឹងគេចង់និយាយចេះចង់និយាយថាសោហង្គនៈឥតោចាំស្វាយោនឹងលភានមានុសិនវតញ្ញុសៃលសម្បណ្ណោកាហាមិកុសលង្កហុងចង់និយាយថាសោហង្គក៏ដូចយើងនោះអានោះអ្នកឥតោចាំស្វាបើថារួចទៅទីនេះទៅយោនឹងលភានមានុសិនបានកើតទៅជាមនុស្ស
វត្តញ្ញុសីលសាមតណ្ណោយើងនឹងដឹងអំពីពាក្យសំរបស់ស្មោមទាំងឡាយយើងនឹងឲ្យទេសីលសាមតណ្ណោយើងនឹងជាអ្នកបរិបូរទៅដោយសិលកាហាមិកុសលំទេហុងយើងនឹងជាអ្នកធ្វើនៅកុសលឲ្យច្រើនយើងអីហ្នឹងទេកាលនៅនរកចិត្តអញ្ចឹងអើយខ្ញុំបានកើតមកជាមនុស្សខ្ញុំអត់ចង់បានអីទេខ្ញុំសុំធ្វើបុណ្យឲ្យតែច្រើនដើម្បីឲ្យរួចពីវដ្តសង្សារវដ្តសង្សារហ្នឹងគួរឲ្យខ្លាចណាស់មាននរកឯដល់បានមកជាមនុស្សភ្លេចបាត់ហើយភ្លេចនរកបាត់ហើយមិនមែនព្រមថាដើម្បីធ្វើបុណ្យនេះហ្នឹងវាអញ្ចឹងវាមានពួរប្រមាទជាប់មកអញ្ចឹងហ្នឹងក៏អង្គព្រះត្រាស់សម្ដែងអញ្ចឹងរួចទៅបានព្រះជាហ្នឹងព្រះអោហើយព្រះជាត្រេកអោក្នុងពេលនោះបារោះជាស្វាមីនៅក្នុងវត្តហ្នឹងដឹងអើអញបានទីពឹងទៅហ្នឹងមានប្រពុតជាទីពឹងហើយក៏ចូលទៅទាំងចូលទៅស្ដាប់ពធព្រះអង្គហ្នឹងស្ដាប់ចឹងទៅទទួលពេលហ្នឹងព្រះជាថាបើគិតព្រះអង្គដល់ចម្រើននិយាយណាព្រះជាបើគិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គទៅតែដឹងពីយុគយូរយុគមិញនឹងឯងយុគយូរសម្រាប់ព្រះអង្គហ្នឹងមកកណាត់យុគខាងដើមក្តៅក្រហាយនឹងរឿងឆ្លាញ់ប្រពន្ធគេហើយមកកណាត់ខាងចុងភ័យនឹងសំលេងទុស្សៈអ្នកសោនោះថាយប់នឹងយូរយូរសម្រាប់ទៅភ្លឺនឹងយូរមែនទែនហ្នឹងហើយដែលព្រះអង្គទ្រង់ការសម្ដែងយប់យូរសម្រាប់អ្នកដេកមិនលក់នោះណាទីឃាជាក្រតារតៈនោះតែទូទៅហ្នឹងបរិយាស្វាមីហ្នឹងក៏បានចូលទៅក្រាបទូលព្រះជាបងដល់ចម្រើនព្រះរាជាដឹងថាយប់មិញនឹងយូរប៉ុន្តែខ្ញុំព្រះអង្គទីម្សិលមិញនឹងដឹងថាមកយូរនឹងឆ្ងាយអើយឆ្ងាយថាពូព្រះអង្គយ៉ាងហ្នឹងដល់អញ្ចឹងទៅព្រះអង្គគុំគ្នាគុំពីព្រះរាជាគុំពីបរោះហ្នឹងគុំពីសត្វនរកហ្នឹងព្រះអង្គសម្ដែងអញ្ចឹងទៅយប់យូរសម្រាប់អ្នកដេកមិនលក់មកយូរវិញឆ្ងាយសម្រាប់អ្នកដែលនឿយហត់សង្សារវដ្តនៃបុគ្គលពេលហ្នឹងវិញឆ្ងាយហ្នឹងបុគ្គលពេលដែលមិនដឹងនៅព្រះសទ្ធម្មបរុបទៅលើទីថៃបាត់ទាំង4ហ្នឹងណាវាធ្វើឲ្យសង្ខារវត្តវិញឆ្ងាយហ្នឹងពីព្រោះអីពីព្រោះរឿងតាដែលធ្វើបាបហ្នឹងទាំងវាសង្ខារវត្តវាវិញហើយតែដល់ទៅបកគលពេលវារឹតតែវិញណាស់ណាទាំងរឿងហ្នឹងវាចាំរឿងបាបហ្នឹងរឹតតែធ្វើគឺរឹតតែច្រើនទាំងបាបញាតិញោមចាំចុះគុណចាស់ទាំងបាបហ្នឹងរឹតតែធ្វើរឹតតែច្រើនហ្នឹងហើយចំណែកបន់វិញរឹតតែធ្វើរត់តែអស់ប៉ុណ្ណឹងរត់តែអស់យ៉ាងម៉េចរត់តែអស់ក្នុងកាលនេះស្ដាប់កុំឲ្យច្រឡំទៀតអស់ក្នុងដែលថាកាលណាបើបានទៅជាព្រះអរហន្តហើយវាអស់ហើយកុសលសម្រាប់តតែងជាតិភពកំណើតហ្នឹងនឹងត្រូវបានដល់នៅព្រះនិព្វានអាហ្នឹងបំពេញកាលណាធ្វើច្រើនទៅវាមានទីបំផុតអញ្ចឹងចង់និយាយថាវាមានទីបំផុតទុកហ្នឹងហើយរឿងបាបអត់ទេព្រះរតិច្រើនបាបរតិច្រើនអត់មានទីបំផុតនៃសង្សារវដ្តឡើយព្រះអង្គសម្ដែងនៅសគាថានឹងទៅបរោះនឹងបានសម្រេចឆ្លបតាបតិផលទាំងយីបន្តនឹងវាបោកបន្តអញ្ចឹងនឹងដោយអំណាចនៃក្តីជាយានដោយអំណាចនៃឧបនិស្ស័យនឹងរឿងហេតុវាកើតឡើងនឹងវាដូចជាជុះលៀងអាក្រក់កាយកាគណីអីសម្បើមកប៉ុន្តែទីបំផុតក្រោយពីភ្លៀងធំមេឆ្លាស់អានឹងបានសម្រេចសត្វតាបត្តផលព្រះរាជានឹងតាំងចិត្តបញ្ញាឈប់រវល់នឹងប្រពន្ធគេហើយពីថ្ងៃនេះទៅបញ្ញាចំពោះប្រភពព្រះដែលមានប្រភពទៀតនឹងបរោះនឹងក៏បានសុខសានជាមួយភរិយាដ៏ល្អរបស់ខ្លួនដែរវិសងប់
ទោះតែប្រពន្ធស្អាតណាហ្នឹងចាំទៅហើយបានពិខុទាំងឡាយហ្នឹងពលសរសើរសើព្រះនាងមាលិកាណាអើមានប្រាជ្ញាអីមានប្រាជ្ញាម្ល៉េះជួយដល់ជីវិតរាប់រយរាប់ពាន់ជួយព្រះរាជាឲ្យរួចពីបាបទៀតពលចឹងទៅបានព្រះដែលមានវិភាកស្ដេចយាងមកព្រះអង្គទ្រង់សាកសួរទៅព្រះអង្គទ្រង់សំដែងព្រះនាងមាលិកាហ្នឹងទៅក្នុងព្រះជាតកហ្នឹងតេតងជាមួយនឹងប្របានបសេនតិកោសលនឹងដែរប៉ុន្តែឥឡូវពេលវេលាចិត្តអស់ខ្ញុំគ្រាន់តែសង្ខេបក្នុងកាលនោះព្រះរាជបុត្រនឹងទៅប្រាថ្នានឹងដើមឈើមួយថាបើបានសោយរាជនឹងយកស្ដេច101ហើយនឹងមហេសីយកមកបូជាថ្វាយទេវតាទេវតាមានធម៌អីដល់ទៅពេលអត់ពីបីតាទៅព្រះរាជកុមារនឹងក៏បានឡើងសោយរាជដល់ឡើងសោយរាជនឹកឃើញបានបានក្រំទេវតាអញ្ចឹងក៏បញ្ចេញអំណាចអធិពលរបស់ខ្លួនទៅចាប់ព្រះរាជាក្នុងចម្ពោះទ្វេតចម្ពោះទ្វេត101អង្គនឹងហើយໃສមកទៀតញ៉ាំពេលហ្នឹងវានាងធម្មទិនាមួយដែលមានគោវាចោលមួយយកមកដើម្បីនឹងឲ្យឆាប់ឆ្នាំគឺសម្រាប់បូជាទេវតាទេវតាភ័យហ្មងនឹងភ័យក្រែងលោវាសៅមកស្មោកគ្រប់ទីកន្លែងហ្នឹងផងឯណាមួយវាតេតិននឹងខ្លួនឯងហ្នឹងផងដល់អញ្ចឹងទៅទៅពិគ្រោះពិភាក្សាជាមួយទេវតាធំធំរហូតដល់ទៅជាមួយព្រះអិនណាបានព្រះអិនប្រាប់ឧបាយឲ្យទៅនាំធម្មទិនាមកថាខ្វះមួយទៀតមានធម្មទិនាមកមកក្រាបថ្លែងបង្គំស្វាមីរបស់ខ្លួនហ្នឹងហើយបង្គំទៅស្ដេចដែលប្រុងសម្លាប់នឹងឯងខឹងងល់ថាអត់ផ្លាយបង្គំខ្លួនជាស្ដេចធំទេបានមានធម្មទិនានឹងរៀបរាប់ពេញឆ្ងាយទៅរហូតដល់ទៅមានការយំផងសើចផងហ្នឹងដែលយំហ្នឹងចង់បញ្ជាក់អំពីការដែលខ្លួនស្លាប់បានសម្លាប់ទៅពេលមួយទីជាតិមុនមកត្រូវធ្លាក់នរកហើយត្រូវកើតមកជាសត្វគេកាត់ក្បាលហើយកាត់ទៀតច្រើនណាស់ចឹងតែស្មើនឹងរោមប្រពេហ្នឹងហើយដល់ទៅសើចហ្នឹងគឺពីព្រោះថាខ្ញុំហ្នឹងបានរួចហើយរៀបរាប់ទៅទេវតារូបទេវតាហ្នឹងឲ្យពោឲ្យជ័យសពគ្រប់ទៅទៀតនឹងបានរឿងហ្នឹងបានព្រះរាជាខ្លួនទៅទាំងព្រះរាជាទាំងមហេសីនឹងលើកលែងចោលអស់ទៅនឹងដែលព្រះអង្គទ្រង់សម្ដែងប្រជុំជាដកព្រះរាជាដែលប្រុងធ្វើពិធីដូចជាយ៉ាងបានមកជាព្រះបាទបសេនតិកោសលហ្នឹងហើយព្រះនាងធម្មចិននាងក្នុងកាលនោះបានមកជាព្រះនាងមាលិកានេះឯងព្រះអង្គសម្ដែងពីរឿងការឲ្យអភ័យនឹងដោយអំណាចនៃបញ្ញារបស់ព្រះនាងមាលិកាទាំងការឲ្យជីវិតជាទានដោយអំណាចនៃបញ្ញាដែលជឿហេតុផលដែលឆ្លាតឆ្លៀសចឹងប៉ុណ្ណឹងខ្ញុំកណាខ្ញុំបានសម្ដែងពីអភ័យទាននឹងព្រមមួយអណ្ដើកទៅដោយសាច់ធួផ្សេងផ្សេងខ្ញុំកណាគុណម្ចាស់ត្រេកអរអនុមោទនីសូមព្រះអង្គអ្នកហេតុតាំងកតាំងកម្មាំងសច្ចុខេរង្វៈមុចតេដេហំតាំងទេលមានវេតេព្រះស្មាឆាន់ណវៈបាវកោបាបកម្មដែលបុគ្គលបានធ្វើហើយមិនតាន់ហុចផលឲ្យដូចជាទឹកដោះដែលគេរឹតនៅក្នុងខណៈនោះមិនតាន់ប្រែប្រួលទៅយ៉ាងនោះឯងបាបកម្មរមែងតាមដិតនៃបុគ្គលទាលដោយភ្លើងដែលត្រូវបាត់បាំងទៅដោយផេះយ៉ាងនោះឯងទឹកហិងសារៈនឹងចេតហានិ